គេថ្ងៃនេះខ្ញុំដើរជុំវិញបឹងយក្សឡោម បឹងយ៉ាឡោមជារមណីយដ្ឋានធម្មជាតិដ៏ពេញនិយមមួយមានទីតាំងស្ថិតនៅក្នុងភូមិលនសង្កាត់យ៉ាឡោមខេត្តរតនគិរីបឹងនេះមានអង្កត់ផ្ចិតប្រមាណ800ម៉ែត្រនិងជម្រៅទឹកប្រហែល50ម៉ែត្រតាមការស្រាវជ្រាវបឹងនេះកើតឡើងដោយសារបន្ទុកភ្នំភ្លើងតាំងពីបុរាណមកហើយក៏រលត់ទៅវិញអស់រយៈពេលជាយូរនិងបង្កើតបានជាបឹងធម្មជាតិដ៏ស្រស់ស្អាតដែលទាក់ទាញអ្នកទេសចរមកលេងឥតដាច់នៅជុំវិញបឹងមានដើមឈើធំៗជាច្រើនប្រភេទបង្កើតបានជាម្លប់ត្រជាក់សម្រាប់ភ្ញៀវទេសចរអង្គុយលេងនិងដើរកម្សាន្តផងដែរដោយសារតែពួកយើងខានមកលេងនៅបឹងនេះយូរដែរហើយអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូដើរជុំវិញបឹងយ៉ាឡោមមួយជុំជម្រាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំ បូការីស្វេតភេសជ្ជៈអ៊ីយ៉ុងបំពេញជាតិទឹកបានល្អជាងគេរបស់ប្រទេសជប៉ុន Pocari Sweat. អញ្ចឹងសម្រាប់គោលដៅដែលយើងចាប់ផ្ដើមគឺយើងចាប់ផ្ដើមចេញពីផែទី1ដោយយើងត្រូវធ្វើដំណើរមួយជុំនិងបញ្ចប់នៅផែទី1ដដែលឥឡូវយើងមកដល់បរិវេណនៃបឹងយ៉ាឡោមហើយយើងត្រូវធ្វើដំណើរចុះទៅផ្លូវមាត់បឹងបន្តទៀតប៉ុន្តែយើងអត់ធ្វើដំណើរតាមកម្មចន្ទាខាងមុខបឹងនោះទេគឺយើងមកតាមជំហានខាងឆ្វេងឥឡូវនេះយើងមកដល់ផែទី1នៃបឹងយ៉ាឡោមហើយហើយផែនេះគឺជាផែដំបូងដែលយើងបានឃើញមុនគេបន្ទាប់ពីយើងចុះពីកម្មចន្ទានៃបឹងយ៉ាឡោមហើយវាក៏ជាអនុស្សាវរីយ៍ជាច្រើននៃអ្នករតនគិរីក៏ដូចជាភ្ញៀវទេសចរដែលបានមកកម្សាន្តនៅទីនេះផ្ទៃទឹកពណ៌ខៀវអមដោយធម្មជាតិពណ៌បៃតងធ្វើឲ្យយើងមានអារម្មណ៍ថាធូរស្រាលរំដោះនូវភាពតានតឹងមួយចំនួនបរិស្ថានជុំវិញបឹងស្អាតធ្វើឲ្យយើងចង់មកលេងម្ដងហើយម្ដងទៀតបន្ទប់ទឹកអនាម័យក៏មានច្រើននិងមានផាសុកភាពសម្រាប់អ្នកប្រើប្រាស់ ដើរធ្វើឲ្យដូចមានកម្លាំងតិចណាដើរដូចគ្មានកម្លាំងអីសោះចេញសំដែងលើកទី1សំខាន់ធ្ងន់អារឿង speed drone ហ្នឹងបង ឥឡូវយើងដើរមកដល់ផែទី2ហើយនៅទីនេះមានកន្លែងជួលស្លៀកសម្លៀកបំពាក់ជនជាតិដើមភាគតិចបុរាណហើយនៅក្បែរនេះក៏មានរោងមួយដែលពោរពេញទៅដោយរូបភាពគំនូរគូរដោយដៃនិងពាក្យស្លោកថាខ្ញុំស្រឡាញ់ជនជាតិដើមភាគតិចអ្នកទាំងអស់គ្នាដែលដើរមកដល់ទីកន្លែងនេះកុំភ្លេចចូលទៅ selfie ទុកជាអនុស្សាវរីយ៍ផងឥឡូវយើងបន្តដំណើរទៅមុខទៀតហើយយើងដើរបដាថតបដាវិទ្យុភាពផ្សេងៗនៅជុំវិញបឹងយ៉ាឡោមក្លេចមកមើលជ្រុងខាងនេះយើងឃើញផ្ទះរចនាបថជនជាតិដើមភាគតិចដ៏តូចច្រឡឹងមួយដែលមានក្បូរក្បាច់រចនាដ៏ស្រស់ស្អាតអត់ដឹងថាធ្វើតំណាងអ្វីឬក៏គ្រាន់តែដាក់តាំងលម្អនោះទេបន្តដំណើរមកមុខទៀតយើងក៏មកដល់ផែទី3ដែលផែទី3នេះនៅទល់មុខគ្នាជាមួយនឹងមជ្ឈមណ្ឌលវប្បធម៌នៃជនជាតិដើមភាគតិចចាស់ដែលបច្ចុប្បន្នគេផ្លាស់ប្ដូរទីកន្លែងទៅខាងដើមនៃផ្លូវចូលបឹងយ៉ាឡោម ទោះបីជាការដើរជុំវិញបឹងយ៉ាឡោមមួយជុំមានរយៈពេលយូរក៏ដោយគឺវាមិនធ្វើឲ្យយើងមានអារម្មណ៍ថាហត់នឿយខ្លាំងនោះទេទាំងនេះគឺដោយសារតែនៅជុំវិញបឹងយ៉ាឡោមពោរពេញទៅដោយដើមឈើធំធំប្រៀបបានដូចជាឆ័ត្រដែលកំពុងតែបិទបាំងការពាររាងកាយរបស់យើងកុំឲ្យប៉ះផ្ទាល់ជាមួយនឹងកម្ដៅថ្ងៃដែលកំពុងតែចែងចាំងយ៉ាងក្តៅខ្លាំងជាពិសេសគឺនៅទីនេះមានខ្យល់អាកាសដ៏បរិសុទ្ធអាចកាត់បន្ថយភាពនឿយហត់របស់យើងបានមួយផ្នែកយ៉ាងណាមិញអ្នកដែលមានបំណងចង់ធ្វើដំណើរជុំវិញបឹងយ៉ាឡោមនេះគួរតែត្រៀមនៅទឹកឬក៏ភេសជ្ជៈដើម្បីពិសានៅពេលដែលនឿយហត់ខ្លាំងហើយសម្រាប់ពួកខ្ញុំមានពួក Grace Fed ម្នាក់ម្ដងនេះគឺប្រកាសជាអាចធ្វើដំណើរទៅដល់គោលដៅជានិច្ចដើរផងថត់ផងឥឡូវយើងបានមកដល់ផែទី4ហើយហើយផែនេះមានលក្ខណៈថ្មីជាងគេទំនងប្រហែលជាទើបទទួលការជួសជុលថ្មីថ្មីហើយផែទី4នេះគឺជាផែចុងក្រោយគេដែលយើងប្រទះឃើញមាននៅក្នុងបឹងយ៉ាឡោមផងដែរក្រៅពីភាពស្រស់ស្អាតនិងខ្យល់អាកាសបរិសុទ្ធបឹងយ៉ាឡោមក៏មានរឿងព្រេងមួយចំនួនដែលគួរឲ្យចាប់អារម្មណ៍ផងដែររឿងព្រេងទាំងនោះត្រូវបាននិទានតៗគ្នាថាកាលពីព្រេងនាយមានស្ដេចយក្សមួយអង្គដែលមានឫទ្ធីអំណាចខ្លាំងអស្ចារ្យហើយព្រះអង្គមានបុត្រីមួយអង្គដែលខ្លួនប្រាណនិងសក់របស់ព្រះនាងគឺតែងតែមានក្លិនក្រអូបជាប្រចាំហើយព្រះអង្គក៏ប្រទានព្រះនាមថាព្រះនាងសក់ក្រអូបលុះដល់ធំពេញវ័យព្រះនាងក៏មានទំនាក់ទំនងស្នេហាជាមួយនឹងបរិសង្ហាជាមនុស្សធម្មតាម្នាក់ដោយសារតែខ្លាចស្ដេចក្រុងយក្សដឹងអ្នកទាំងពីរក៏បានភៀសខ្លួនទៅកាន់ព្រៃជ្រៅបាត់សុនឆឹងក្រោយពីបានដឹងរឿងនេះស្ដេចក្រុងយក្សក៏បានបញ្ជាឲ្យកងទ័ពទាំងអស់ស្វះស្វែងរកគ្រប់ទីកន្លែងតែនៅតែរកមិនឃើញលុះស្វែងរកទៅដល់តំបន់ព្រៃជ្រៅមួយដែលជាតំបន់បឹងយ៉ាឡោមបច្ចុប្បន្នព្រះអង្គក៏បញ្ជាឲ្យកងទ័ពទាំងអស់ដកដើមឈើនិងជីកកកាយដីដើម្បីស្វែងរកបុត្រីរបស់ខ្លួនតែទោះជាប្រឹងប្រែងជីកយ៉ាងណាហើយកងទ័ពយក្សទាំងអស់អស់កម្លាំងខ្លាំងយ៉ាងណាក៏នៅតែមិនអាចរកឃើញបុត្រីរបស់ស្ដេចយក្សដែរដូច្នេះហើយស្ដេចក្រុងយក្សក៏បញ្ជាកង ងទ័ពឲ្យដកទ័ពទៅនគរវិញទាំងអស់សង្ឃឹមនិងបានបន្សល់ស្រះមួយដ៏ធំដែលយើងស្គាល់ថាជាបឹងយក្សឡោមបច្ចុប្បន្នទោះជាយ៉ាងណានេះគ្រាន់តែជាផ្នែកមួយនៃរឿងព្រេងដែលបានដំណើរតៗគ្នាតែប៉ុណ្ណោះក្រៅពីរឿងនិទានមួយនេះនៅមានរឿងផ្សេងៗមួយចំនួនទៀតដែលមិនបានលើកឡើងនៅក្នុងវីដេអូនេះដែលអ្នកទាំងអស់គ្នាអាចស្រាវជ្រាវនៅក្នុងប្រវត្តិបឹងយក្សឡោមបានហើយវីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ដែរសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់អរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ ចាប់តាំងពីដឹងក្តីមកគ្រប់ពេលវេលានៃជីវិតខ្ញុំគឺមានប៉ូការីស្វេតនៅក្បែរខ្លួនរហូតមិនថាពេលដែលជួបបញ្ហាលំបាកយ៉ាងណារាល់ពេលដែលមិនស្រួលខ្លួនគឺម៉ាក់តែងតែយកប៉ូការីស្វេតមកឲ្យរហូតសូម្បីតែពេលដែលខ្ញុំពុះពារអស់ពីកម្លាំងកាយក្នុងការប្រកួតរហូតមកដល់ថ្ងៃដែលខ្ញុំទទួលបានជោគជ័យម៉ាក់ក៏នៅតែឲ្យប៉ូការីស្វេតដើម្បីបន្ថែមកម្លាំងកាយចិត្តរហូតអញ្ចឹងថ្ងៃនេះដល់ពេលដែលខ្ញុំត្រូវផ្ដល់នៅប៉ូការីស្វេតឲ្យនៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់ដោយដែលខ្ញុំបានទទួលរហូតមកប៉ូការីស្វេតតែងតែនៅក្បែរអ្នកគ្រប់ជំហាននៃជីវិត